បាទចឹងជំរាបសួរហើយសួស្តីបងប្អូនទាំងអស់គ្នាដែលកំពុងរៀនថ្នាក់ឆ្នាំទី2 Through VMA Through VMD ហើយ Through VMC នៅក្នុងមុខវិជ្ជាគីមីជីវៈនិងម៉ូលេគុលជីវវិទ្យាវិទ្យាសាស្ត្រចឹងមុខវិជ្ជាយើងបែងចែកចេញជា4ចំពោះ4ផ្នែកធំណាហើយយើងបានរៀនចប់ហើយនៅទាំង4ផ្នែកហ្នឹងរីឯលោកគ្រូសន្យាថាបែងចែកជាក្រុមតូចៗមួយក្រុមមានគ្នា5នាក់6នាក់ហ្នឹងឲ្យនាំខ្លួនឯងចូលទៅក្នុងមន្ទីរពិសោធន៍ប៉ុន្តែដោយសារមានបញ្ហាផលប៉ះពាល់អំពីជំងឺ Covid លោកគ្រូមិនបានឲ្យខ្លួនឯងចូលទេតែសូម្បីតែលោកគ្រូក៏ដូចគ្នាដែរណាអញ្ចឹងលោកគ្រូទៅលោកគ្រូបែងចែកលោកគ្រូវៀនចំថ្ងៃប្រហោះអញ្ចឹងលោកគ្រូទៅបានថ្ងៃប្រហោះតែថ្ងៃច័ន្ទគៀពុទ្ធលោកគ្រូមិនអាចចូលទៅបានទេហ្នឹងគឺដោយសារចំណាត់ការរបស់ថ្នាក់ដឹកនាំដើម្បីបន្តឹងមិនឲ្យយើងចូលច្រើនទៅក្នុងហ្នឹងអញ្ចឹងសូម្បីតាលោកគ្រូពិបាកចូលចុះទៅទម្រាំលោកគ្រូហៅខ្លួនឯងចូលទៅក្នុងមន្ទីរពិសោធន៍ក្នុងមហាវិទ្យាល័យទៀតគឺតែតឹងអញ្ចឹងយើងចូលរួមទាំងអស់គ្នាដើម្បីឲ្យការរុករកតាមដានការសាយភាយនឹងឲ្យបានដិតដល់ដើម្បីកាត់បន្ថយការចម្លងនឹងទៅវិញបាទអញ្ចឹងដើម្បីផ្សារភ្ជាប់នឹងការអនុវត្តដែលលោកគ្រូសន្យាយកចូលមន្ទីរពិសោធន៍ហ្នឹងលោកគ្រូចងក្រងជាវីដេអូចំនួន5ហើយមកបញ្យល់បងប្អូនឯងនៅក្នុងសិស្សនេះបាទអញ្ចឹងវីដេអូទី1គឺលោកគ្រូមានវីដេអូល្អៗច្រើនណាស់នៅស្រុកគេតែលោកគ្រូ record ទុកថតជារូបភាពនោះដោយរូបភាពលោកគ្រូដាក់ឲ្យបងប្អូនណាជារូបភាពដែលលោកគ្រូពិសោធន៍នៅក្នុងមន្ទីរពិសោធន៍ហ្នឹងបាទប៉ុន្តែវីដេអូទី1គឺយើងយកវីដេអូចេញពីប្រទេសឥណ្ឌាព្រោះសម្ភារៈឧបករណ៍យើងហ្នឹងគឺទិញភាគច្រើនមកពីឥណ្ឌាហើយនឹងមកពីប្រទេសចិនសៀងហៃអញ្ចឹងយើងអាចមើលសម្ភារៈផាកផាយគ្នាព្រោះគុណភាពរបស់យើងក៏មិនទាន់ល្អដូចនៅអឺរ៉ុបនៅអង់គ្លេសនៅអាមេរិកនៅអូស្ត្រាលីដែរអញ្ចឹងយើងយកសម្ភារៈឧបករណ៍ណាដែលដំសងជាមួយគ្នាហើយចុងក្រោយបំផុតវីដេអូលោកគ្រូនឹងដាក់នៅអូស្ត្រាលីហើយនឹងនៅ UK នៅសាកលវិទ្យាល័យ Lancaster ដែល professor របស់លោកគ្រូហ្នឹងគាត់រៀនចប់នៅហ្នឹងអញ្ចឹងគាត់មានឯកសារល្អៗអញ្ចឹងវាជាឱកាសដែលលោកគ្រូអាចចែករំលែកប្រាប់បងប្អូនបានបាទអញ្ចឹងបងប្អូនលោកគ្រូបើក volume ឲ្យលឺទាំងអស់គ្នាបើលឺសូវច្បាស់ប្រាប់លោកគ្រូផងលោកគ្រូបើកឡើង loud ហើយពីកន្លែងលោកគ្រូទៅបាទអញ្ចឹងលោកគ្រូនឹងបញ្យល់ម្ដងមួយឲ្យបងប្អូន Hello everybody, I am Mr. Aditya Jyoti Boshak, Senior Research Fellow working under the supervision of Professor Dibyendu Samanto and Professor Soumya De at the School of Bioscience, Indian Institute of Technology, Kharagpur. I am one of the designated teaching assistants who will be guiding you through this online NPTEL experimental biochemistry course. See you often. So before we move on to new experiments and learn new techniques, what I'd like to do is I'd like to show you some of the common instruments that are available in any well set up molecular biology and biochemistry laboratory. So first of all, I'd like to show you this instrument here. So this instrument is a laminar airflow cabinet, and you will be looking at this instrument later on in further detail in the subsequent lectures. But in general, what this instrument is used for is basically once you open this and it is switched on, there is an airflow filter and it maintains an airflow positive pressure which prevents outside air from entering this enclosed area, and this enclosed area is sterile. So there are UV lamps which sterilize the inner region when not in use, and also we keep spirit lamps and burners where we light them and we heat sterilize and alcohol sterilize this entire region. So this cabinet is mainly useful when you are working with bacterial cultures and you want to grow your bacteria, but you want to make sure that no other bacteria is growing apart from the bacteria of your interest. So to maintain sterile environment, we use this laminar airflow cabinet. Okay. បងលឺសូទាំងអស់គ្នាហើយអញ្ចឹងម៉ាស៊ីនទី1ឧបករណ៍ទី1គឺសំខាន់ជាងគេឈ្មោះថា Biosafety Cabinet Level 2 អញ្ចឹងនៅក្នុងមហាវិទ្យាល័យរបស់យើងមានណាអញ្ចឹងបងប្អូនទាំងអស់គ្នាខំប្រឹងរៀនហើយនៅពេលដែលយើងមានឱកាសចូលមកក្នុងថ្នាក់រៀនវិញ
គឺលោកគ្រូអ្នកគ្រូនឹងដឹកនាំខ្លួនឯងអនុវត្តនៅក្នុងបណ្ដុះបាក់តេរីណាធ្វើមិនកុំឲ្យមាន contamination នៃទាំងអស់ហ្នឹងអានេះគឺ Incubator ទី2នេះគឺនៅយើងអត់ទាន់មានទេយើងមាន constant Incubator មានន័យថាយើងមាននឹងតែម្ដងនៅពេលដែលយើងបណ្ដុះបាក់តេរីហើយយើងយក plate អាកាហ្នឹងយកមកដាក់ផ្ងំវានៅពេលខ្លះយើងដាក់30ដឺក្រេហើយខ្លះយើងដាក់37ដឺក្រេប៉ុន្តែនេះគឺជាការបណ្ដុះបាក់តេរីនៅក្នុងជា fluid ណាជា broth ដែលអានឹងប្រើយើងញាប់ណាតែលោកគ្រូពិសោធន៍គឺប្រើមួយសប្តាហ៍3ដងហើយដើម្បី control temperature ដើម្បីឲ្យបាក់តេរីដុះស្មើសាច់ទាំងអស់នៅពេលដែលយើង saturation វាអញ្ចឹង shaking អញ្ចឹងនៅពេលដែលយើងចង់បាន30ដឺក្រេយើងសិតវា30ដឺក្រេយើងចង់បាន37ដឺក្រេយើងបណ្ដុះវានៅក្នុង37 machine that I have in front of me now is a temperature controlled shaker incubator, and the purpose of this is that it allows us to grow bacteria in a controlled temperature environment. As you can see inside, there are different flasks containing volumes of bacterial growth media in which bacteria have been inoculated, and as time progresses they will grow in a temperature controlled environment. So, for now it has been set at 37 degrees centigrade, and the shaking is essential because it prevents the bacteria from settling down, which is detrimental to bacterial growth, and even more importantly it ensures proper aeration of the culture so that the bacteria can survive. So, some of the salient features are, for now the bacteria that we are growing today is at 37 degree, but in many instances scientists need to grow bacteria at a lower temperature in case the protein that we need to express is toxic, or in case the protein that is being expressed is not properly soluble. For such instances bacteria needs to be grown at maybe 16 degree or 25 degree, and those temperatures can also be set and maintained by this shaker incubator. And also the RPM, for now it is revolving at 200 revolutions per minute. អញ្ចឹងលោកគ្រូតទៅម៉ាស៊ីនមួយទៀតខ្លួនឯងឃើញលោកគ្រូមូចាស់នេះលោកគ្រូត្រឹម hit block បាទអញ្ចឹងនៅពេលដែលខ្លួនឯងចង់រ៉ាន់សំណាក់ខ្លះគឺយើងត្រូវតែធ្វើវាឲ្យក្តៅរួមចូលគ្នាណាគឺរហូតដល់សីតុណ្ហភាព100អង្សាសេប៉ុន្តែសំណាក់របស់លោកគ្រូត្រឹមតែ90ទេអញ្ចឹងយើងចង់បាន90ដឺក្រេមិនដាក់90បានទេគឺយើងត្រូវដាក់100អញ្ចឹងយើងដាក់វាទៅរយៈពេល5នាទីធ្វើឲ្យលបាយស្មើសាច់ទាំងអស់របស់ appendix យើងហ្នឹងដើម្បីយើងយកវាទៅលោតបាទអញ្ចឹងគេហៅ heat lock ទៅមហាវិទ្យាល័យយើងអត់មានទេហើយ protocol ហ្នឹងក៏យើងអត់ទាន់ប្រើដែរអញ្ចឹងយើងត្រូវការវិនិយោគបន្ថែមទៀត to 100 degrees centigrade and will be maintained at that for however long you have already been in នៅមហាវិទ្យាល័យយើងលោកគ្រូបណ្ណាគាត់ទិញមកហើយគឺ water bus កន្លែងនេះសំខាន់ណាស់បាទអញ្ចឹងឧទាហរណ៍លោកគ្រូចាប់ដើម running agro gel នៅក្នុងសំណាក់ហ្នឹងយើងត្រូវ boiling agros បាទនៅពេលដែលវា boiling ហើយវាក្តៅអញ្ចឹងនៅពេលដែលយើងក្តៅយើងយកវាមកភួរចូលទៅក្នុង apparatus ហ្នឹងនឹងរលាយនឹងខូចអញ្ចឹងវាក្តៅហើយបើសិនតែបងឯងទុកចោលនៅក្នុង room temperature នៅលើតុហ្នឹងអញ្ចឹង agro ហ្នឹងវាទៅជាក្រាមអញ្ចឹងនៅពេលដែលវាត្រជាក់ទៅក្រាមហើយយើងភួរវាចូលទៅក្នុង apparatus ទៅណាអញ្ចឹង DNA អាចរត់ across gel ឡើងបានអានេះអញ្ចឹងដើម្បីឲ្យវា warm ហ្នឹងគឺ55ដឺក្រេ50ដឺក្រេហ្នឹងចន្លោះហ្នឹងគេហៅ water bus អញ្ចឹងនៅពេលដែលយើង boiling ហើយយើងដាក់ចូលក្នុង water bus អញ្ចឹងនៅពេលដែលបងឯងទៅធ្វើអីក៏ដោយធ្វើការងារធ្វើអីផ្សេងទៀតគឺវានៅតែ warm up 55ដឺក្រេក្តៅហើយករណីលោកគ្រូយើងប្រើវាហ្នឹងគឺនៅពេលលោកគ្រូមកពីព្រលឹមឡើងមកពីផ្ទះមកហ្នឹងគឺលោកគ្រូរៀបចំហើយមួយសិនមួយឈុតសិនគឺរៀបចំអាក្រូភួរវាហើយដាក់ water bus លោកគ្រូទៅកាហ្វេលោកគ្រូទៅបាយព្រឹកដូចផងអញ្ចឹងទៅកាហ្វេទៅ pizza អីហើយបានលោកគ្រូមកវិញបានលោកគ្រូចាប់ដើមយកវាមកអញ្ចឹងវាអត់ខូចទេដោយសារ water bus ហ្នឹងគឺលំនឹងធ្វើឲ្យវា warm រហូត55ដឺក្រេហ្នឹងបាទអញ្ចឹងមហាវិទ្យាល័យយើង
មានដែរនឹងបន្តទៀតនេះ shaking នេះយើងអត់ទាន់មានទេអញ្ចឹងនៅពេលដែល with many of the experimental terms that I used, but that is not the point for at this moment. What I want you to realize is we have instruments which ensure proper mixing of different liquids onto solid surfaces or between each other via this gel rocker. បាទអញ្ចឹងមួយទៀតគឺ centrifuge. What I have in front of me now is a required showing you is once I put the centrifuge អញ្ចឹងគេហៅ rotor អញ្ចឹងនៅយើងមានគឺ append of centrifuge ល្អដែរយើងមានដូចស្រុកគេដែរអាហ្នឹងគឺនៅពេលដែលយើងយកសំណាកមកដាក់ក្នុង append of ទូច 1/5 ml អញ្ចឹងយើងអាចញែកទីដូចខ្លួនឯងយកសរោមឈាមមកបូមឈាមជ្រូកមកយើង centrifuge អញ្ចឹងញែកវាណាអាខាងក្រោមហ្នឹងគឺគោលការណ៍ឈាមក្រហមគេហៅ precipitate អាខាងលើគឺ serum plasma អញ្ចឹងទៅនៅខាងលើគេហៅ supernatant អញ្ចឹង centrifuge ហ្នឹងដែលបងឯងនឹងទៅសេឲ្យលោកគ្រូហើយលោកគ្រូបន្តមកទៀតតាក់ទងនឹងនេះ ice maker អញ្ចឹងនៅស្រុកគេណានៅក្នុង corridor ហ្នឹងនៅលើចិត្តអញ្ចាំងហ្នឹងនៅលើ corridor ហ្នឹងគឺគេដាក់ ice maker អញ្ចឹងសំបីតែតកកដែល maintain សំណាកខ្លួនឯងហ្នឹងក៏ត្រូវតែស្អាតដែរទឹកដែលកើតមកតកកហ្នឹងគឺសុទ្ធតែ distilled water អញ្ចឹងឧទាហរណ៍ខ្លួនឯងទុកសំណាកខ្លួនឯងនៅក្នុងទូ4 degree អញ្ចឹងនៅពេលខ្លួនឯងយកវាមកដាក់ក្នុង room temperature វាខុសអញ្ចឹងវាអាចខូចសំណាកខ្លួនឯងឬក៏ខ្លួនឯងស្តុកទុកវានៅដក80ដក20វាឡើងកក crystal ដល់ពេលខ្លួនឯងយកមកទុកក្នុង room temperature វាខូចវារលាស្ពាយវាអញ្ចឹងដើម្បី maintain វាខ្លួនឯងត្រូវដាក់នៅក្នុងតកកហ្នឹងហើយតកកហ្នឹងបើសិនជាខ្លួនឯងទិញតកកពីខាងក្រៅមកទឹកអត់ស្អាតណាខ្លួនឯងយកមកដាក់វាមកអញ្ចឹងវា contaminate ខ្លួនឯងខំប្រឹងធ្វើស្អាតទាំងអស់គ្រាន់តែតកកខ្លួនឯងអត់ស្អាតក៏សំណាក់ខ្លួនឯង contaminate ដែរ under ice cold conditions. For that we need ice makers or ice flake machines. So this small instrument here does exactly that. It is connected to a water supply source, and what it does is it creates flake ice for us. Let me just show you. So as you can see, I just took out some ice. ចឹងបងឯងឃើញច្បាស់គ្រប់គ្នាហើយលីសូលោកគ្រូទៅមុខទៀតយើងនៅសល់ពេល3នាទីអានេះបន្ទាប់ទឹកយើងមានដែរហើយនេះគឺជាឧបករណ៍ how to actually use a pipette in the lab. So I'm going to take a 100 to 1000 microliter pipette, and let's say I want to collect 1 ml of a particular solution and then dispense it into my desired container. It's first of all, let's set it at 1000. Suppose it was set lesser, we just go up and set it at 1000 microliters. Whenever you're working with pipettes, and then instead they use only pipe. បាទអញ្ចឹងសម្រាប់វីដេអូទី1ដែលលោកគ្រូដាក់ហ្នឹងចុងក្រោយជាមួយនឹង pH meter ហើយយើងចូលមកក្នុងវីដេអូទី2ផ្នែកទី2ហ្នឹងគឺគាត់បញ្ចូលប្រាប់បងឯងលម្អិតអំពីការកណនីរបស់ append of នេះហើយជញ្ជីងថ្លឹងយ៉ាងម៉េចហើយម៉ាស៊ីនBiochemistry តាមណា5 centrifuge ផលខុនអីទាំងអស់ហ្នឹង pH ហ្នឹងអស់អញ្ចឹងលោកគ្រូសូមបញ្ចប់ខ្លួនឯងទៅប៉ុណ្ណឹងមកដល់ការនៅអូស្ត្រាលីគឺ Sydney University អញ្ចឹងគាត់បញ្យល់ប្រាប់បងអូនច្បាស់ណាស់នៅក្នុងការកណនី a small sip from a bottle, or we talk about microliters, which may be a drop from the bottle. So this is a scale. You'll see quite clearly avoid the solution run, and you can be using micropipetters. Hopefully that will suffice. Okay. Important things are the choice of the right pipetta for the volume that you want to dispense. The next thing you need to be aware of is setting the appropriate volume here on the dial and not getting confused by the number. Okay.
And to help with confusion, have a look at the maximum volume it can dispense and what the maximum scale is, and then